ភ្ញៀវទេសចរដែលបានមកកំសាន្តនៅខេត្តព្រះសីហនុសម្រាប់3 4ថ្ងៃឆ្នាំនេះគឺអ្នកមកកំសាន្តប្រមាណជា119,775អ្នកបាទនេះគឺជាចំនួនតួលេខគិតត្រឹមតែថ្ងៃទី13 14 15 16បាទប្រហែលថ្ងៃហ្នឹងបាទអញ្ចឹងតួលេខនេះគឺក្នុងនោះបានបែងចែកមានដូចជាសរុបទាំង4ថ្ងៃនេះគឺដូចខ្ញុំបានជម្រាបជូនខាងដើមមិញហ្នឹង119,775អ្នកប្រៀបធៀបនៃការឆ្នាំមុនគឺកើនឡើង 68.82% ភ្ញៀវជាតិចំនួន 109,894 អ្នកកើនឡើង 74% និងអន្តរជាតិមានចំនួនភ្ញៀវអន្តរជាតិមានចំនួន9,881អ្នកកើនឡើង 26.57% បាទក្នុងនោះភ្ញៀវទៅកោះដែលបានទៅលេងនៅក្នុងកោះមានចំនួនប្រមាណជា8,400ម្នាក់បាទសន្តាគារមានចំនួន71សន្តាគារហើយមានបន្ទប់សរុបទាំងអស់3,287បន្ទប់និងផ្ទះសំណាក់មានចំនួន269ហើយមានបន្ទប់ចំនួន3,673បន្ទប់គឺបានន័យថាពេញទាំងអស់បាទពេញទាំងអស់បាទអត់មានសល់មួយណាទេតើតិនទៅនឹងតម្លៃម្ហូបអាហារគ្រឿងសមុទ្រឆ្នាំនេះហាក់ដូចជាមានការកើនឡើងខ្ពស់បាទគួរឲ្យកត់សម្គាល់ឧទាហរណ៍ជាក់ស្ដែងក្តាមសេះមានតម្លៃកម្រិតធម្មតា40,000រៀលអា4នឹងឲ្យ40,000រៀលហើយឡើងមកដល់ពេលថ្ងៃចូលឆ្នាំប្រមាណថ្ងៃគឺឡើងដល់90,000រៀលបាទបាននិយាយថាគុណជា2ឡើងតិច2បន្តិចបាទ90,000រៀលត្រីកាម៉ុង1គីឡូ4,000បានកើនឡើងដល់4,000បានកើនឡើងដល់13,000 1គីឡូបាទ1គីឡូ4,000កន្លងមកបាទ1គីឡូ4,000ដល់ពេលថ្ងៃចូលឆ្នាំមកឡើងដល់13,000រៀលចំណែកឯមឹកបកាថ្លៃ1គីឡូធម្មតាគឺ20,000រៀលប៉ុន្តែដល់ពេលចូលឆ្នាំឡើង30,000ទៅ40,000រៀលប៉ុណ្ណឹងឯងបាទអញ្ចឹងសម្រាប់ផ្ទះសំណាក់ជាមធ្យមធម្មតាគឺ$15ក្នុងមួយបន្ទប់ប៉ុន្តែកើនឡើងដល់$30ខ្លះទៀតក៏ឡើងដល់$40បាទហើយសម្រាប់តម្លៃអង្គុយក្នុងមួយតុកមានតម្លៃដែលអង្គុយនឹង$15ទៅ$20បើយោងតាមការអាងពីភៀវទេចរថាតម្លៃហ្នឹងគេមិនសូវជាចោតប្រមាណទេបាទមិនសូវជាចោតប្រមាណទេបាទហើយសម្រាប់ភៀវទេចរដែលមកខាងខេត្តកែបនិងខេត្តនិងខេត្តកពតបាទខេត្តកែបនិងខេត្តកពតបាទនេះសម្រាប់នៅក្នុងថ្ងៃចូលឆ្នាំបាទកន្លែងកញ្ចុះអង្គុយហ្នឹងគឺថ្ងៃបុណ្យចូលឆ្នាំហ្នឹងបើសិនជាអ្នកទៅអង្គុយទិញតម្លៃទិញម្ហូបអាហារម្ចាស់កញ្ចុះគឺគេអត់គិតទេអត់គិតកញ្ចុះអត់គិតតម្លៃកញ្ចុះទេហើយបើសិនជាអ្នកដែលទៅអង្គុយហ្នឹងអត់ទិញរបស់របរកញ្ចុះគេហ្នឹងទេគឺគេគិតតម្លៃកញ្ចុះហ្នឹងគឺមានបាទ20,000រៀលទៅ30,000រៀលបាទនេះតម្លៃគេគិតអញ្ចឹងសម្រាប់ភ្ញៀវទេសចរដែលបានទៅកំសាន្តនៅទីនោះបើយោងទៅតាមលោកសោយស៊ីណុលប្រធានមន្ទីរទេសចរខេត្តកំពតបានឲ្យដឹងថាភ្ញៀវទេសចរដែលបានចូលទៅកំសាន្តនៅក្នុងខេត្តកំពតរយៈពេល4ថ្ងៃនេះគឺសរុបចំនួនបើគិតពីថ្ងៃទី13ដល់ថ្ងៃទី16ភ្ញៀវសរុបមានចំនួន101,821នាក់
và nền đặc cần phô chiêng chân nam môn xam sắp tới rồi viết chất sắp ràm và hơi phần nhiều nụ bàn bàn chạy miền phần nhiều chiếc phần buôn mơn phần bây bọn phần rồi cao sắp phần mùi nhé vì con lãng chiêng chân nam môn đọc xam sắp mùi cái việc phần buôn phía rồi hay phần nhiều chiếc cứ miền chùm nuôn và phần nhiều ăn đại chiếc miền chùm nuôn bây bọn phía rồi và phây phạm nè bà này thật con lãng mà phây mùi cái việc phây buôn phía rồi bà nên xem ra bao nhiêu để tàu cầm sàn nấu khát cài khát khát cổ bột khát cổ bột bà hơi xem ra cô thân nhận lại cho nấu khát cổ bột bánh cứ không giờ buôn thằng ngày đi bà cất chập tăng bị thằng ngày đập bay đập buôn đập ram đập bổ mùi miên chấm nôn trăm tại buôn cả lần này bổ nọ đại miên cả thôi cho chieng chen nam môn bổ bay cả lần này hay không cả lần này cứ thân nhận lại cho chẳng buôn cả lần này nu mình miên mình nô nam mình nhận bàn sạp tê và chấm lại chấm này em nấu khang khát cay bên này huỳnh chấm này em nấu khát cay bởi kết vì thứ ngày thì đập bay đập buôn đập ram đập bổ mùi chẳng đá cứ chân nam này cứ bàn can lang chiêng muốn cứ mùi cứ biết bầm bay bay sập hiểu rồi chẳng không nu miền phía nhiều miền phía nhiều chiết mới mấy sờ rộp phía nhiều đại tàu liên cài bước miền chùm nuôn bầm bay mơn pram poan bầm môi rồi học sập bi nè bà sờ rộp đại phía nhiều đại tàu cầm xa nâng bầm bay mơn pram poan bầm môi rồi học sập bi nè bà càng lang bi phía rồi bà kết chứa chùm nuôn phía nhiều chiết với những cứ miền chùm nuôn bầm bay mơn buôn poan bầm môi rồi xam sập bay nè mình cả càng lang chiên chân nam môn mũi cái việc bắt sập rồi bà hãy phải nhiều ăn đại chiết với những cái miên chấm nuôn mà pon mà thấy bồn bồn nè mà pon thấy bồn nè bà hãy nấu khát và sen nụ sống tu hở khát xiêm riệp bà khát xiêm riệp phải nhiều sờ rộp chẳng nâng cứ miên bầm man chỉ buồn thằng ai nâng cứ miên bầm man chỉ mùi liên bay sai nè bà mùi liên bây giờ nè nâng sự nhập dẹp bên buôn tháng ngày đây là mùi liên bây giờ nè đi trong bằng hai tha nè để tao tu sản na nâu khai xiêm liếp ưu cháu anh chương khát xinh xinh bà cháu anh chương khát xinh xinh tu học bây khát khá miên nhiều chùm luôn cho anh có phần mến phần tay mặt bàn bếp thiếp chùm mùi nâng khát bài xe nụ tê khát khát xìm riêng tê đời xa bị thi dần kran đại trâu phù thông nâng thân nạ chiết nâng cư phù nâng khăn khát xìm riêng đại bà mục rì rà thạp bì bà xâm nạch đại chú nhu rộn tây nâng xâm nạch kê tầm một đất bàn tàu bà trăm ca nâu khát xìm riêng nâng bụi bày thằng ngày tầm nào nạch ôm co đây chê ôm co ớt vô chê chảnh khi nhóm ấy chứ khi nhóm ôm của chê khi nhóm bốc của chê khi nhóm chú bột thọc đây chứ ca nơi xế mình thở chê hay nâng men bà bạc riêng bạn ấy cứ bị thi xong bạc này bạc mà sao bành tực sợ bài mình tên rôm phong giờ làn tực mũi bành tầm bóng và thưa chị phiền đại chân tâm miền tây sờ bài để còn là thợ đọ thợ tu được dập chênh thợ đạn nông có bộ bị sụt bôi của mọi thợ sao tất vẫn đang tất bàn này và nên lúc nè cứ tất được phiệp nó kháng khát xem riếm đại là nhiều thịt chó bàn can là đồ hố đó mùi liên bay sai nẹ chiêng và không dạ phiền của màn thay nữa ai nấu con nóng nút có miên bị thi phần năng ở tê phần năng cô ấy nấu con nóng có miên này nấu tê liên chung dù và phần năng xe phần năng ở tê cô nấu tê nụ chẳng đi thằng ngày điệp lịch đã hỏi và đi nấu kháng vọt nấu kháng trường bây và vọt nấu kháng khát khát cục bông chàm ba sông chìm riêng chun ca cầm san nâu khai
ការលបែកលេងលបែងលបាំនៅខេត្តកំពង់ចាមនេះវិញបាទខេត្តកំពង់ចាមនេះគឺមានលបែងលបាំប្រជាប្រិយផ្លែកផ្លែកបាទដោយដែលអ្វីដែលគេធ្លាប់លេងកន្លងមកប៉ណាំងគូប៉ណាំងកបីប៉ណាំងរទេះបាទដើម្បីសប្បាយនៅក្នុងពិធីបុណ្យចូលឆ្នាំនេះលោកអ្នកនេះគឺជាទីតាំងសម្រាប់ការប្រគួតប្រជែងប៉ណាំងកបីសេះនៅក្នុងទឹកដីភូមិបារាយឃុំបារាយស្រុកស្រីសន្ធរខេត្តកំពង់ចាមបាទស្រុកស្រីសន្ធរបាទពួកគេបានសប្បាយនៅក្នុងពិធីប្រគួតប៉ណាំងប្រជែងជិះកបីបាទលក្ខណៈប្រគួតប្រជែងសប្បាយទេបាទឆ្នាំនេះមានកបីប្រមាណជា12ក្បាលកបី12ក្បាលសេះ8ក្បាលដែលធ្វើការចូលរួមប៉ណាំងក្នុងកម្មវិធីនេះដើម្បីទទួលអំណរឆ្នាំថ្មីទេវតាឆ្នាំថ្មីបាទវឹកវ៉ោវ៉ោលឿនចូលណ៎តែលឿននោះគេឯកបីតាមពុតលឿនតែជីកបីជីកបីទៅទេបាទសេះចេះជីហីកបីអត់ដែរជួយមកលឿនមួយណានេះសេះតាអេសេះហ្នឹងហ្នឹងឯងហ្នឹងសេះតាតែលឿនចាអាលឿនរបស់គេបាទក្រៅពីប៉ណាំងកបីកប៉ណាំងសេះពួកគេក៏បានធ្វើពិធីឡើងទៅសរខ្លាញ់បាទឡើងទៅសរខ្លាញ់ដើម្បីទទួលបាននៅរង្វាន់បាទហើយរង្វាន់ហ្នឹងគឺរង្វាន់សបាយមិនជាច្រើននេះទេលើកទឹកចិត្តឲ្យសបាយហើយស្រីស្រីក៏ឡើងដែរមិនថាប្រុសទេស្រីក៏ឡើងដែរហើយកុំច្រឡំថាយ៉ាមានតែប្រុសឯងអាចឡើងបានអញស្រីក៏ឡើងបានដែរយ៉ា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 អឺចាំមើលណៃឆ្នាំណៃចាញ់លើនេះអូនោះគេដាក់លុយនៅណោះដាក់លុយនៅលើហើយបងប្អូនណាឡើងយកបានគឺជាចំណាត់ថ្នាក់របស់ពួកគេហើយគឺបានលុយនៅក្នុងកញ្ចប់នីមួយៗមាន5000មាន10000បាទយកចោះឲ្យតែថាយកបានយកចោះណោះឡើងឡើងឡើងគួយឡើងឡើងអូតទៅទៀតតទៀតអូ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 យោអូរង្វាន់មានអាវមានភួយមានស្បែកជើងមានមុងមានមកកំ ple គ្រឿងដេកអើដល់ឡើងដល់ឡើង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 អូអីយ៉ាអូយដល់អីយ៉ាមួយអាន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 មួយមួយអានមួយមួយអមមមអមួយអានពីរអាវយឺតអាវយឺតអត់អត់បានឡើយអត់បានអត់បានឡើយអឺអឺអាយុបាទនេះគឺជាការប្រគួតប្រជែងសបាយនៅក្នុងពិធីបុណ្យចូលឆ្នាំនោះនេះបាទនៅខាងខេត្តកំពង់ចាមស្រុកអីមិញហ៎បធាយហ៎ចាំឯងស្រីសន្ធោនឹងឯងស្រុកស្រីសន្ធោបាទស្រុកស្រីសន្ធោខេត្តកំពង់ចាមបាទនេះទស្សនវិបដែលបងប្អូនគាត់លេងនៅតាមតំបន់នីមួយមួយបាទណែអូខ្លោខ្លំជាងគេបើមិនចង់ឡើងរួយអុយយ៉ាស់ជន់កកជន់ទៅហើយទៅបាទចង់ក្លាណែអុយយ៉ាស់អូមកមកអាឡៃអុយអុយអូណាត់ទៅណាមកទៅណាអឺឡើងមួយឡើងមួយឡើងតែយើងមើលវាឡើងរួយអត់មួយអុយយ៉ាស់អអតូចអតូចអត់ទៅលើជន់ជន់ដៃអាវត្តចេះស្រាក់ដៃគ្នាអអអអុយអូមិនទៅចឹងវិញចឹងវិញអហ្នឹងទៅសោះខ្លាញ់អាណាទៅឡើងរួចទេបើបាទតោះឥឡូវចប់ទៅសោះខ្លាញ់ប៉ុណ្ណឹងហើយក៏លេខទៅមើលទេសចរនៅខាងខេត្តកំពង់ស្ពឺបាទខេត្តកំពង់ស្ពឺនោះលោកអ្នកគឺទីបានទៅលេងនៅខាងស្រុកថ្ពងបាទស្រុកថ្ពងគឺអ្នកដែលទៅកំសាន្តនៅទីនោះគឺទៅលេងទឹកឈូខេត្តកំពង់ស្ពឺគឺមានកន្លែងទឹកធ្លាក់មួយកន្លែងដែរគឺត្រជាក់មែនតើលោកអ្នកប្រកាសជាអត់ធ្លាប់ទៅឯកន្លែងនេះកន្លែងនេះគឺជាកន្លែងទឹកធ្លាក់នៅខាងខេត្តកំពង់ស្ពឺដែលកន្លងមកអត់ធ្លាប់អ្នកណាបានទៅដល់នៅទីនោះទេបាទអត់ធ្លាប់បានទៅដល់ហើយឥឡូវគេទៅរកឃើញកន្លែងហ្នឹងគឺនៅគេហៅថាណាចេះ
បាទរមណីយដ្ឋានទឹកធ្លាក់ធម្មជាតិភ្នំជ្រាវបាទភ្នំជ្រាវស្ថិតនៅក្នុងភូមិតាំងសំរោងឃុំអមលៀងស្រុកសំរោងតងខេត្តកំពង់ស្ពឺទឹកនេះគឺត្រជាក់ខុសគេតែម្ដងលោកអ្នកដែលអ្នកដែលទៅកំសាន្តនៅទីនោះបាទត្រជាក់ខុសគេហើយបើសិនជាលោកអ្នកទៅអ្នកដែលសាច់ខ្មៅងូទៅសាច់សមើលទៅសាច់សអេប្លែកចេះអ្នកដែលទៅលេងនោះបាទប៉ុន្តែសតែពេលដែលងូបផ្លែតនោះដូចចេញមកខ្មៅតដែលបាទប៉ុន្តែវាត្រជាក់ខ្លាំងខុសធម្មតាបាទរមណីយដ្ឋាននេះគឺស្ថិតនៅក្នុងរមណីយដ្ឋានធម្មជាតិនេះគឺស្ថិតនៅក្នុងភ្នំជាប់ភ្នំជ្រាវភូមិតពាំងសំរោងភូមិតាំងសំរោងឃុំអមលៀងខេត្តស្រុកថ្ពងខេត្តកំពង់ស្ពឺបាទរមណីយដ្ឋាននេះគឺទើបតែបង្កើតឡើងទេនៅពេលថ្មីថ្មីនេះប៉ុន្តែគេធ្លាប់ទៅលេងកន្លងមកពី4ឆ្នាំមុនក៏ធ្លាប់ទៅលេងដែរប៉ុន្តែគាត់មិនសូវច្រើនប៉ុន្តែសម្រាប់ឆ្នាំនេះគឺលេងច្រើនជាងពេលឆ្នាំមុនមុនបាទចានជាងពេលមុនមុនអញ្ចឹងគេចាប់ដើមស្គាល់តំបន់ទឹកជួរភ្នំជ្រាវនេះគឺរយៈពេល4ឆ្នាំហើយតែអ្នកនៅភ្នំពេញខ្លះអត់បានដឹងទេដឹងតែអ្នកនៅកំពង់ស្ពឺអញ្ចឹងផ្លូវនិងបរិស្ថានមិនសូវជាបានល្អប្រហែលទេបាទប៉ុន្តែបើសិនជាលោកអ្នកបានទៅគឺចាប់ជក់ចិត្តចាប់អារម្មណ៍ចង់ទៅលេងបើសិនជាក្រសួងទេសចរគាត់ចាប់អារម្មណ៍តំបន់នេះអាចធ្វើការអភិវឌ្ឍផ្លូវទៅតំបន់នេះគឺអាចគិតថាជាការតាក់ទាញភ្ញៀវទេសចរនៅពេលឆ្នាំខាងមុខបន្តទៀតព្រោះទឹកនេះបើសិនជាលោកអ្នកបានទៅដល់បានងូតអ្នកនឹងបានផ្លៃអារម្មណ៍ខុសពីធម្មតាដោយសារក្នុងចំណោមទឹកជ្រោះដែលធ្លាក់នៅក្នុងទូទាំងប្រទេសកម្ពុជាទាំងអស់គឺទឹកជ្រោះភ្នំជ្រាវនេះត្រជាក់ជាងគេដូចទឹកកកបាទត្រជាក់ជាងគេបាទហើយបរិស្ថាននៅទីនោះក៏ល្អហើយលោកអ្នកបើសិនជាចង់ទៅលេងអីអាចទៅលេងឲ្យដើម្បីដឹងថាតំបន់នោះវាយ៉ាងម៉េចបាទហើយខាងមើលតាមទៀតមិនទៀតចេះបាទបាទក្នុងនោះការចូលទៅលេងនេះដោយមិនមានទិញសម្បត្តិអ្វីទេតែគ្រាន់តែយកតែថ្លៃកັບម៉ូតូឡានតែប៉ុណ្ណោះគឺម៉ូតូមួយគ្រឿង 2,000 រៀលឡានតូច 5,000 រៀលនិងឡានទេសចរ 10,000 រៀលតែប៉ុណ្ណោះហើយបានលុយពីការកັບសម្បត្តិឡានម៉ូតូហ្នឹងគឺយកមកចែកទិញទឹកសុទ្ធទិញអីដើម្បីឲ្យសមាជិកដែលខំការពារបាទនេះគឺទឹកធ្លាក់នៅភ្នំជ្រាវបាទចំណែកឯនៅខាងខេត្តកំពង់ធំឯនោះវិញបាទខេត្តកំពង់ធំឯនោះវិញសម្រាប់ឆ្នាំនេះភ្ញៀវអត់សូវទៅលេងប្រមាណទេដោយសារតែតំបន់នោះទឹករីងហួតទឹកមិនសូវជាមិនសូវមានទឹកដែលធ្វើឲ្យអ្នកដែលទៅលេងនោះគឺគាត់មិនសូវសប្បាយចិត្តទៅលេងបាទចំនួនភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលចូលទៅកំសាន្តនៅរមណីយដ្ឋានចំនួន6កន្លែងនៅក្នុងខេត្តកំពង់ធំបាទរយៈពេល3ថ្ងៃពិធីបុណ្យនេះពិធីបុណ្យចូលឆ្នាំនេះគឺថយចុះជាងឆ្នាំមុន 50% បើធៀបក្នុងរយៈពេល3ថ្ងៃដូចគ្នានៅពីឆ្នាំ2015បាទលោកសេងអានប្រធានមន្ត្រីទេសចរខេត្តកំពង់ធំបានឲ្យដឹងថារមណីយដ្ឋានចំនួន5កន្លែងនិងមជ្ឈមណ្ឌល1កន្លែងសម្រាប់ភ្ញៀវទេសចរដើរកំសាន្តគឺមួយនៅរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រប្រាសាទសំបូរព្រៃគុកសម្រាប់ប្រាសាទសំបូរព្រៃគុកនិង3ថាអូខេមានចំនួន59,323នាក់បាទអញ្ចឹងហើយបាទនេះគឺមានការថយចុះច្រើននៅតំបន់ខេត្តកំពង់ធំដោយសារតែតំបន់នោះគឺតំបន់ដែលធ្លាប់តែទៅកំសាន្តពីមុនមានទឹកឥឡូវហ្នឹងគឺថយចុះដោយសារទឹកហ្នឹងវាស្រកក្រៅខ្លាំងពេកធ្វើឲ្យទឹកហ្នឹងហួតហែងបាទនេះទូតនិជនដែលខ្ញុំចង់រំលឹកឲ្យឃើញតំបន់កំសាន្តខ្លះខ្លះដែលលោកអ្នកកំពុងតែទស្សនានេះឲ្យដឹងថាតំបន់ណាខ្លះដែលប្រជាពលរដ្ឋគាត់ចូលចិត្តទៅលេងនៅឯតំបន់កាំង2ក៏ភ្ញៀវទេសចរច្រើនដែរបាទនៅខាងកាំង2បាទកាំង2ខេត្តកាជេះលោកអ្នកណាកាំង2បាទកាំង2ចា៎ខេត្តកាជេះបាទទូតនិជនឥឡូវនេះពេលវេលាដល់ម៉ោងសម្រាប់ឲ្យសុំពេលសម្រាប់បន្តិចសិនបាទ